ព្រឹត្តិការណ៍ពុំមានពុកម៉ែបងប្អូនតោះមកដឹងអ្នកស្រីអឹមសុគន្ធាមានប្រវត្តិយ៉ាងណាមុនคล้ายជាម្ចាស់ Miss Grand Cambodia មុនคล้ายជាអគ្គនាយកាក្រុមហ៊ុនគ្រឿងសម្អាង AK7 Co Ltd អ្នកស្រីអឹមសុគន្ធាធ្លាប់ធ្វើជាតារាសម្តែងតារាបង្ហាញម៉ូតូនិងជាពិធីការិនីកំឡុងឆ្នាំ2007 អ្នកស្រីទទួលបានការគាំទ្រយ៉ាងខ្លាំងពីមន្តាអ្នកគាំទ្រដោយបោករុំជាមួយនឹងរូបសម្បថស្រះស្អាតនិងសមត្ថភាពរបស់អ្នកស្រីទន្ទឹមនឹងសន្ទុះគាំទ្រពីទស្សនិកជនអ្នកស្រីត្រូវបានផលិតកម្ម Sunday ចាប់ដៃគូសម្ដែងជាមួយនឹងលោកគង្គរាយុទ្ធនៅក្នុងបົດចម្រៀងចិត្តចរន្តរហូតអ្នកទាំងពីរបង្កើតជាចំណងស្នេហារួចបានភ្ជាប់ពាក្យស្ងាត់ស្ងាត់នៅឆ្នាំ2012អ្នកស្រី អមសុគន្ធានឹងលោកគੁੰក្រយុទ្ធបានសម្រេចចាត់ចូលរង្កានៅថ្ងៃទី12ខែមករាក្រោយដំណាក់តំណែងស្នេហាអរិយៈពេលជាច្រើនឆ្នាំហើយអ្នកទាំងពីរក៏បន្សល់ទុកនៅចំណងដៃកូនប្រុសម្នាក់និងកូនស្រីម្នាក់ក្រោយរៀបការចូលគ្រួសាររបស់លោកគੁੰក្រយុទ្ធអតីតតារាសម្ដែង ដែលត្រូវជាម្ចាស់ហាងលក់សម្លៀកបំពាក់ Rayut Fashion និងជាអនុប្រធាននាយកដ្ឋាននគរបាលប្រឆាំងបអលល្មើសសេដ្ឋកិច្ចអ្នកស្រី M សុគន្ធាក៏បានខ្លាយជាបងថ្លៃតារាសម្តែងស្រីពីរអ្នកទៀតនោះគឺអ្នកនាង Phan Monica និងអ្នកនាង Angie បន្តពីបញ្ចប់ជីវិតសិល្បៈទាំងស្រុងអ្នកស្រីនិងស្វាមីបានចាប់ផ្ដើមប្រកបមុខចំណូលជាច្រើននៅក្នុងដៃហើយដោយការខិតខំ តស៊ូបករួមជាមួយនឹងសํานាំងមកដល់នោះអាជីវកម្មរបររកស៊ីកាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃបានធ្វើឲ្យអ្នកស្រីអឹមសកុនធាបង្កើត brand HK7 ផ្ទុះទីផ្សារក្នុងវិស័យ online ហើយនឹងឆ្នាំ2023ក្រោយពីជោគជ័យលើវិស័យលក់ផលិតផលសម្រាប់អ្នកស្រីអឹមសកុនធាក៏បានពេញសិទ្ធប្រគល់កម្មវិធី Miss Grand Cambodia ឲ្យបានចិញ្ចឹះកញ្ញាភឹមស្រីណូជាមច្ចៈមកកត់តំណាងឲ្យ កម្ពុជាជាលើកដំបូងទៅប្រកួតលើឆាកអន្តរជាតិចំណាយឯក្នុងឆ្នាំនេះវិញកម្ពុជាក៏បានជិះរើសកញ្ញាប៊ីសិទ្ធិរីជាម្ចាស់ម꼳តំណាងឲ្យកម្ពុជាតែជាអកុសលស្ថាប័ន Miss Grand International ah. បានដកសិទ្ធិជាម្ចាស់ផ្ទះភ្លាមក្រោមហេតុផលគ្មានស្តង់ដាក្រោយកម្ពុជាខ្លាចជាម្ចាស់ផ្ទះរំខានគ្នាជាមួយនឹងប្រទេសថៃមកទល់ពេលនេះ ព្រំសារិនូវក៏ដូចជាកញ្ញាប៊ីសាធិរីបានដកខ្លួនពីការប្រកួតនិងធ្វើសន្និសិទកាសែតបកស្រាយជុំវិញរឿងរ៉ាវចម្រូងចម្រាសជាមួយនឹង MGI រួចរាល់ហើយសូមរំលឹកថាក្រាន់តែចំណាយធូរជាម្ចាស់ផ្ទះ Miss Grand International ប៉ុន្មានថ្ងៃនេះអ្នកស្រីអឹមសកុនធាបានបញ្ជាក់ថាចាយលុយអស់ចិត្ត100,000ដុល្លារម្ចាស់ Miss Grand Cambodia បានបញ្ជាក់ច្បាស់ច្បាស់ នៅក្នុងសន្តិសុខកសិររបស់ខ្លួនថាបានចំណាយលុយអស់ចិត្ត100000ដុល្លារគ្រាន់តែរៀបចំធ្វើជាម្ចាស់ផ្ទះប៉ុន្មានថ្ងៃនេះតែបាយជាស្ថាប័ន MGI លោកណាវាត់-សិតធ្វើជាម្ចាស់ផ្ទះភ្លាមក្រោមហេតុផលថា unprofessional